សូមស្វាគមន៍មកកាន់ DMS និងប៊ូសអាយជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានសូមណែនាំពីទិដ្ឋភាពនៃការប៊ូសហេបាទខាងរបស់លោកអញ្ញាលេនវត្តត្រាផ្ទាល់នៅក្រុម IT របស់ប៊ូសអាយនៅ DMS បងប្អូនឃើញទិដ្ឋភាពហើយណាគឺការប៊ូសដាល់ល្អមែនទែនធម្មតាបងប្អូនយើងអ្វីដែលពិបាកបំផុតគឺការប៊ូសអាចចរណត្របគឺស៊ីថ្លៃហើយពិបាកជាងការប៊ូសបែប កសិកម្មរបស់បាទកៅអាហារឬក៏ប្រភេទគ្រឿងសំណងឬអ្វីផ្សេងទាំងអស់និយាយទៅការបូសដែលពិបាកបំផុតគឺអាចចរណត្របពីព្រោះដោយសារស៊ីថ្លៃអាចចរណត្របពីតម្លៃថ្លៃការស៊ីថ្លៃអញ្ចឹងវាពិបាកប៉ុន្តែអ្វីដែលផ្ទុយពីការដែលបងប្អូនរកស៊ីអនឡាញជួបប្រទះហ្នឹងគឺក្រុម DMS និងប៊ូសអាយនេះគឺបានធ្វើឲ្យបងប្អូនជោគជ័យមែនទែនទៅលើការបូសស៊ីលុយតិច PayDaloo account រួមចឹងខ្ញុំបញ្ជាក់ថាសេវាកម្មរបស់ប៊ូសអាយរបស់យើងមានរហូតដល់ 7 ទី 1 គឺការ account បងប្អូនដែលប្រើ account ខ្មែរសុទ្ធទៅជា account verified visa រមរិចបាទគឺថាប៊ូដាល្អស៊ីលុយតែមែនទែន ទី 2 គឺបងប្អូនទទួលបាននៅ page standard បាទ page ដែលបងប្អូនមានសុទ្ធថ្ងៃនេះគឺយើងកែឲ្យស្តង់ដារហើយយើងបន្ថែមដំណឹង page ថ្មីមួយទៀតបាទ ទី 3 គឺយើងស្នើសុំបងប្អូនទិញ account verified visa រមរិចដើម្បីយកទៅ បាន 2 មានន័យថាប្រមាណ account បងប្អូនចាស់មួយបាន account ថ្មីមួយទៀតដើម្បីថ្ងៃក្រោយមានបញ្ហាគឺយើងដោះស្រាយ account ទី 1 ចឹងឲ្យ account ទី 2 ជំនួសបានរយៈពេលមួយថ្ងៃឬក៏2ថ្ងៈចឹងចុះបងប្អូនណាបាទចំណុចទី 4 គឺបងប្អូនទទួលបាននៅ page VIP មានន័យថាយើងមានកញ្ចប់លក់ page VIP លក់ page VIP ហ្នឹងគឺថាបានឈ្មោះបងប្អូនតែម្ដងផលិតផលបងប្អូនស្រឡាញ់ឈ្មោះឲ្យដាក់ឈ្មោះហ្នឹង តម្លៃពិសេសមែនតើគឺមានការ promotion ចុងឆ្នាំហ្នឹងបងប្អូនដើម្បីអបអរសាទរការឆ្លងឆ្នាំ 2022 ចូល 2023 នេះបាទចំណុចទី 5 គឺបងប្អូនអាចកែយើងអាចកែ page ដែលបងប្អូនមានសពថ្ងៃដែលរស់ពីរាប់ឆ្នាំហ្នឹងទៅជា page ប៊ូពីឡាយបានគេថា page VIP ហ្នឹងក៏រំលាយពិសេសជូនដែរបាទចំណុចទី 6 គឺបងប្អូនទទួលបាននូវការ reset លុយដែលជំពាក់ Facebook ប៊ូដាល់កៀងដាល់កៀង reset លុយ payment គឺយើងដោះស្រាយជូន ចំណុចទី 7 គឺយើងទទួលដោះស្រាយ page account ខូចកម្រិតគ្រប់ប្រភេទនិងទទួលលក់ page ចាប់ពី 1k រហូតដល់ 500k ផងដែរអញ្ចឹងបងប្អូនដែលទទួលបានសេវាកម្មពី Boost AI គឺអាចមានជាកញ្ចប់កាន់ page យើង add បងប្អូនចូល group មានក្រុម IT ដោះស្រាយជូនចាប់ពី ម៉ោង 8 កន្លះ ព្រឹក រហូតដល់ ម៉ោង 11 យប់ រាល់បញ្ហាគឺឆាតភ្លាមឆ្លើយភ្លាមអត់យូរអត់មានចាំបាច់រង់ចាំពីរថ្ងៃទេអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ចង់បានសេវាកម្មពី DMS និង BusAI អាចទៅណែនាំមកតាមវាសាប់នៅលើអពុនចានសូមជម្រាបលា